មវិជ្ជាគេបានរកឃើញការលើកទឹកចិត្តនេះមាន3ទៀតការលើកទឹកចិត្តទី1គឺការសរសើរចំពោះមុខចំពោះសាធារណជនអញ្ចឹងញោមម្ចាស់គណៈកម្មការពុទ្ធបរិស័ទបងប្អូនយើងក្រុមនារីសិលធម៌បានចាត់ចែងរៀបចំការភីរៀបចំចាត់ចែងសពក្រុមនេះគឺជាការផ្ដល់ការលើកទឹកចិត្តហើយយើងម្សិលមិញហ្នឹងគឺថាយើងសរសើរព្រះអង្គគ្រូពេញពេញមកទាំងអ្នកស្មូតទាំងព្រះអង្គគ្រូអានជីវប្រវត្តិនឹងហើយទាំងសាគ្រប់ទិសទីទាំងអស់នឹងពីព្រោះទម្លាប់ខ្មែរយើងច្រើនតែសរសើរនៅពេលដែលស្លាប់ទៅហើយមានរឿងមិនយ៉ាងនោះនឹងដូចឧបមាថាអ្នកណាមួយស្លាប់ទៅយើងចាប់តាមសរសើរនៅវិយុគថានឹងល្អណាឧទាហរណ៍ដូចឧទាហរណ៍ថាដល់ឧទាហរណ៍ពីណាទៅដល់បងឧទាហរណ៍បងគ្រូយងក៏មិនត្រូវណែណែគ្រូណែណែដូចណែព្រះឧបជាអញ្ចឹងប៉ុន្តែឧបជាព្រះអង្គគ្រូឧបជាយើងបានផ្ដល់ការលើកទឹកចិត្តរួចហើយប៉ុន្តែចង់និយាយអ្នកខ្លះដែលយើងអត់ដែលបានលើកទឹកចិត្តកាលគាត់នៅរស់អត់ដែលលឹងសោះហើយដល់ពេលដាក់ខ្ចូលប៉ិតចាប់ដើមដើមលាសរសេរអូគ្រូអញនឹងល្អណាស់កាលនៅរស់ចេះមួយចប់ពីរប៉ុន្តែសួរថាអ្នកស្លាប់ទៅនឹងអ្នកអបជន់ទៅនឹងឮអត់អត់ទេអញ្ចឹងដើម្បីឲ្យអ្នកដែលបាននឹងកំពុងធ្វើល្អបានឮនៅសំឡេងសរសើរដែលចេញពីបេះដូងរបស់យើងពិតពិតនោះគឺយើងសរសើរនៅពេលអ្នកនោះនៅរស់ចឹងយើងធ្វើនេះត្រូវហើយការលើកទឹកចិត្តទី1គឺការសរសើរចំពោះមនុស្សដែលគួរសរសើរក្នុងទីសាធារណៈនេះគឺជាការលើកទឹកចិត្តទី1ទី2ការផ្ដល់រង្វាន់ការផ្ដល់រង្វាន់នោះមានន័យថាម៉េចបើក្នុងផ្នែកអាណាចក្រគឺជាការផ្ដល់ប្រាក់ខែតម្លើងប្រាក់បៀវត្សអីចឹងទៅដូចអ្នកធ្វើការធ្វើអីហ្នឹងគេឡើងប្រាក់ខែតម្លើងអីចឹងពីមួយឆ្នាំទៅមួយឆ្នាំប៉ុន្តែសម្រាប់ប្រសងយើងអត់មានប្រាក់ខែទេតែបច្ច័យហ៊ូនកុំភ្លេចអ្នកអ្នកមកវត្តឃើញលោកល្អព្រះអង្គឲ្យបួសរហូតទៅប៉ុន្តែយកមកវត្តម្ដងមួយឆ្នាំមកតែ2ដងអាហ្នឹងក៏អត់ត្រូវដែរអញ្ចឹងយើងផ្ដល់ការលើកទឹកចិត្តទី2ហ្នឹងគឺផ្ដល់ជារង្វាន់បច្ច័យ4យើងញាប់តិចទៅណាហ្នឹងហើយយើងញាប់តិចទៅហើយលោកមានកម្លាំងប្រឹងប្រែងសិក្សារៀនសូត្រប្រធមព្រះវិន័យដើម្បីថែរក្សាសុខភាពរបស់លោកហ្នឹងហើយហើយដល់ពេលទី3អាណាចក្រគឺគេផ្ដល់តួនាទីបន្ថែមតម្លើងបនស័កប៉ុន្តែសម្រាប់លោកយើងមិនចាំបាច់ទេប៉ុន្តែក្នុងកម្មវិធីនេះដូចត្រូវដែរគឺបន្ថែមការលើកទឹកចិត្តអបអរសាទរពីព្រះសង្ឃនិយោជនៃប្រទេសស្រីលង្កាផ្ដល់គោរពងារដល់ព្រះសង្ឃាព្រះមហាសង្ឃាធិបតីឥទ្ធិមនីមង្សាង
ក្នុងគរមងារលើកទឹកចិត្តមួយដែរអាចចាត់ទុកថាជាទួលនីតិមួយដែរក្នុងការលើកទឹកចិត្តនេះសូមឲ្យយើងញោមបានជ្រាបថានៅក្នុងសង្គមវិជ្ជាក៏គេបានលើកថាការលើកទឹកចិត្តនេះមាន3យ៉ាងដូចថ្មបានលើកឡើងមកនេះដែរងាកមកចង់សួរយើងញោមវិញថាតាំងពីម្សិលមិញរហូតមកដល់ថ្ងៃនេះតែយើងញោមមានដឹងទេថាអង្គគ្រូបុះបានប្រមាណព្រះវសាហើយ46ហើយញាតិញោមមានដឹងទេថាហេតុអីបានព្រះអង្គគ្រូបុះបានយូរម្ល៉េះណឹងហើយទន្ទឹមនឹងនោះអ្នកដែលបុះមកតកព្រះអង្គគ្រូនឹងបានលាចាក់លោកអស់ហើយលាចាក់ពីលោកទៅកុហកសឹកអស់ហើយហើយអ្នកខ្លះក៏បានស្លាប់ទៅទៀតអ្នកខ្លះក៏កំពុងរស់នៅតែមានកូន4 5ម្នាក់ទៅហើយកូនក៏បានមានកូនរហូតដល់មានចៅអីទៅទៀតមានឆ្ងល់ថាហេតុអីបានបួសបានយូរហ្នឹងហើយតាមពិតចម្លើយគួរតែព្រះអង្គគ្រូមហាថាពីរអង្គនៅកដាលនេះលោកឆ្លើយពីព្រោះលោកក៏មហាថាបួសយូរដែរហ្នឹងហើយពីព្រោះការបួសយូរវាអាស្រ័យលើកត្តាច្រើនប៉ុន្តែថ្មសូមរំលឹកបន្តិចនៅក្នុងបត្រាយបេដកពី16នៅពេលដែលព្រះអង្គទេពព្រះនិព្វាននៅក្នុងមហាព្រះនិព្វានសូត្រព្រះអនន្តបានទូលសួរព្រះសម្មាសម្ពុទ្ធអំពីការប្រតិបត្តិចំពោះមេត្តាក្រាមស្អីទៅមេត្តាក្រាមញាតិញោមអត់ដឹងទេទៀតយកមកកណ្ដាលមេត្តាក្រាមស្អីទៅមេត្តាក្រាមញោមមួយនោះកាត់ឆ្ងល់នឹងដែរកាត់សួរលោកឬលោកទេថាមេត្តាក្រាមមេត្តាក្រាមមកសួរលោកតើគុណស្អីទៅមេត្តាក្រាមបានលោកប្រាប់ខាងមេត្តាក្រាមស្ត្រីញោមស្ត្រីទេបានកាត់ខាងគណៈស្មារតីស្ត្រីបោះបានស្ត្រីបោះអញ្ចឹងព្រះអនន្តបានទូលសួរព្រះសម្មាសម្ពុទ្ធថាតើការប្រតិបត្តិចំពោះមេត្តាក្រាមប្រតិបត្តិយ៉ាងដូចដែរពីព្រោះទូលឲ្យព្រះអង្គព្រះនិព្វានទៅមិនដឹងទូលពីណាទេអញ្ចឹងបានពេលនោះព្រះសម្មាសម្ពុទ្ធទៅដល់មកបាទតិចណាព្រះរាមាភិភិព្រះអង្គបានមានព្រះពុទ្ធិកាធម្មនាលអនន្តការប្រតិបត្តិចំពោះមេត្តាក្រាមយ៉ាងដូចនេះមនាលអនន្តនេះកុំមើលកុំមើលមេត្តាក្រាមទី1ពេលនោះបានព្រះអនន្តមានសំដួលបន្តទៅទៀតថាបបិទ្ធព្រះអង្គបានចម្រើនចុះបាទទូព្រះបង្គំបានជាមើលហើយឃើញណាព្រះសម្មាសម្ពុទ្ធបងមានពុទ្ធិកាធម្មនាលអនន្តអ្នកកុំនិយាយរោឃើញណាទៅព្រះអនន្តថាបបិទ្ធព្រះអង្គបានចម្រើនចុះបើបានជានិយាយរោហើយមនាលអនន្តអ្នកចូលមានសតិណាព្រះអង្គគ្រូពីរអង្គលោកសម្ដែងពីសតិមកញ៉ឹងអ្នកចូលមានសតិគ្រប់ពេលគ្រប់វេលាក្នុងការនិយាយនោះបើអ្នកស្ត្រីដែលអ្នកកំពុងនិយាយរោមានអាយុដូចម្ដាយរបស់អ្នកអ្នកចូលតាំងទុកថាអ្នកនោះជាញោមរបស់អ្នកបើអ្នកនោះអាយុបងអ្នកអ្នកចាត់ទុកថាជាបងស្រីរបស់អ្នកបើអ្នកនោះជាប្អូនរបស់អ្នកអ្នកចាត់ទុកអ្នកនោះជាប្អូនស្រីរបស់អ្នកនេះឯងគឺជាការប្រតិបត្តិចំពោះមេត្តាក្រាម
ហ្នឹងហើយអញ្ចឹងក្នុងន័យនេះខ្មែរចង់និយាយថាអង្គគ្រូគ្រប់អង្គព្រះថេរៈគ្រប់អង្គដែលបានបួសយូរយូរនេះគឺមានយុទ្ធសាស្ត្រខ្ពស់ណាស់បងមានវិធីទប់ទល់ខ្ពស់ណាស់បានអាចរស់រៀនមានជីវិតដល់ថ្ងៃនេះហើយគង់ក្នុងវិភ្នោះបានយូរបែបនេះមែនឬមែនទេនោះលោកតាចឹងការក៏មានប្រសាសន៍ថាបើសាច់នៅភ័យគុំប្រថុយមុខកំពិតចិត្តនៅក្តៅពេកគុំចិត្តអ្នកជេរគ្មានមិត្តសប្បុរសស៊ូនៅទំនេរបើចិត្តនៅស្នេហ៍គុំក្បែរស្រីមុំយ៉ាងម៉េចនោះនោះល្អតើបើមិត្តថាតាមស្មានក្រែងចាំបើតាច់នៅភ័យគុំប្រថុយមុខកំពិតចិត្តនៅក្តៅពិតគុំចិត្តអ្នកជេរយ៉ាងពីជេរវិញគ្មានមិត្តសប្បុរសស៊ូនៅទំនេរបើចិត្តនៅស្នេហ៍គុំក្បាលស្រីពុំឡើងមានលបួតទៅទៅស្បង់បាទអញ្ចឹងបានប្រសើរលោកអ្នកបួសបានយូរហ្នឹងគឺលោកមានវិធីសាស្ត្រល្អណាស់មកចង់រៀនសូត្រពីលោកដែរចាំមើលមានពេលចាំសួរលោកថាធ្វើម៉េចបួសបានយូរអង្គគ្រូព្រះមហាសង្ឃាធិបតីអធិមនីបន្សាងហ្នឹងគឺមានវិធីរបស់លោកហើយបងហើយញាតិញោមមានបានស្ដាប់អត់ពីរថ្ងៃនឹងរឿងហ្នឹងយើងដឹងថាអបអរសាទរប៉ុន្តែអត់សួរលោកថាធ្វើម៉េចបួសបានយូរហ្នឹងមានអង្គអញ្ចឹងចាំនាំវាសួរលោកថាហើយលោកតាចើងកាន់តែមានប្រសាសន៍ដែរថាស្ត្រីជាស្ត្រូវនឹងតាបោះដំរីខ្លាពោះជាស្ត្រូវអ្នកតាព្រៃកំពីពួយជាស្ត្រូវសន្ទូងថ្មីប្រពន្ធក្មេងវ័យជាស្ត្រូវនឹងប្តីចាស់ចឹងដូចជាមិនមានអីច្រើនទេអាត្មាចុងក្រោយសូមអបអរសាទរនិងប្រគេនពរចំពោះបងគ្រូបងគ្រូចាត់ទុកជាភ្លើងបំភ្លឺលោកមិនមែនភ្លើងបំផ្លាញលោកទេចឹងទេក្នុងបុគ្គលដែលបានកើតមកក្នុងលោកនេះដើម្បីបំភ្លឺលោកបានតើបុគ្គលនោះមានបញ្ញាបណ្ដានៃពន្លឺទាំងអស់មានប្រមាណយានងទី1ពន្លឺភ្លើងអស់ទី2ពន្លឺព្រះអាទិត្យទី3ពលឹងប្រច័ន្ទទី4ពលឹងបញ្ញាបੰដានៃពលឹងទាំង4ប្រការនេះមានតែពលឹងមួយប៉ុណ្ណោះដែលភ្លឺអស់នៃពលឹងទាំងពួងពលឹងអីបញ្ញាពលឹងបញ្ញាណាភិបញ្ញាសម្មាអាធិពលឹងណានាស្មើដោយពលឹងបញ្ញានេះមិនមានឡើយចឹងទេសូមប្រគេនពរដល់បងគ្រូព្រះមហាសង្ឃាធិបតីអធិមនីបន្សាងមានបញ្ញាជាបុគ្គលបំពេញលោកបំភ្លឺពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនាតទៅរៀងអើយហើយនឹងសូមមានពិជនមានយុយឿនយូរដើម្បីបានជាមលប់ដល់ជាតិជុំរបស់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានហើយទីបំផុតសូមព្រះអង្គគ្រូគង់ក្នុងព្រះព្រោះនេះជារៀងរហូតហើយនឹងសូមបានជាបច្ច័យនៃការរួចផុតចាត់ទុកកំបីឃ្លៀងឃ្លៀតហើយសូមអនុមោទនី